តែឃើញដុំខ្មៅខ្មៅនេះជាអ្វីដែរប ્લા ាយទៀតហើយបងប្អូនថ្ងៃនេះគឺយើងមកជួបជាមួយនឹងរបស់ដែលកម្របានភ្លូកជាងគេនៅក្នុងពិភពលោកហើយវាមានតម្លៃថ្លៃចាស់មួយគីឡូនឹងប្រហែលជា500ដុល្លារទៅ1000ដុល្លារនោះតាំងពីកើតមកគឺមិនដែលបានញ៉ាំសិតត្រាហ្វូលនេះទេបងប្អូនចាក្លិនរបស់វានឹងគឺថាចម្លែកប្លែកលឺគេតែម្ដងហើយរស់ជាតិគឺថាឆ្ងាញ់ដាក់ជាមួយនឹងមហូបអ្វីគឺមហូបនោះប្រៃរស់ជាតិចាកើមួយកម្រិតទៀត ផ្សិតនេះគឺដុះនៅក្នុងដីចាស់ប្រឡំៗជាមួយនឹងដីទេបងប្អូនគឺពិបាករកមែនទែនចាតាំងពីចំនួនមុនមកគឺគេប្រើសត្វជ្រូកដើម្បីទៅរកវាដោយសារតែវាមានក្លិនពិសេសចម្លែកម្យ៉ាងដែលតាក់ទៀងសត្វជ្រូកចាដោយសត្វជ្រូកឈ្មោលតាមរកសត្វជ្រូកញីអ៊ីចឹងបងប្អូនចាហើយនេះគឺជាកញ្ចប់របស់គេដែលយើងមក unboxing គ្រាន់តែឃើញហើយគឺថាឡង់នំគ្នាសោយតែម្ដងបងប្អូនគឺគេដាក់នៅក្នុងអង្គរចេះចាហើយវិធីរក្សាទុកគឺយើងអាចរុំជាមួយនឹងกระដាសសាមដាក់នៅក្នុងទូត ቆ បន្តែក្លឹមគឺថាឡើងឈ្ងុយហួងពេញផ្ទះតែម្ដងហើយបងប្អូនចាដាក់នៅក្នុងថងបတ်ចិត្តអញ្ចឹងចា zip ឡើងជាប់ហើយដាក់នៅក្នុងទូតកបើកទូតកមកឡើងឈ្ងយពេញទាំងតែម្ដងបងប្អូនក្លឹមចម្លែក fly ពីគេចាអត់ដែលបានឃើញអត់ដែលបានញ៉ាំចាលើកទី1ហើយដែលពួកយើងទិញយកមកសាកល្បងញ៉ាំណាបងប្អូន ចាបងប្អូនធ្លាប់តលឺថាពងត្រីខាវៀនឹងគឺមានតម្លៃថ្លៃហើយរស់ជាតិឆ្ងាញ់ខ្លាំងចាប៉ុន្តែប្រសិទ្ធト راف លនេះគឺស្ថិតនៅក្នុង Top 3ដែរបងប្អូនចាគឺក្លិនរបស់វានឹងគឺចម្លែកផ្លាយទៅគេហើយមានរស់ជាតិឆ្ងាញ់ទៀតចាលើស្វាមីនឹងខ្ញុំគាត់មកហិតក្លិនមើលគាត់ថាវ៉ាវចាក្លិនផ្លែកខ្លាំងមែនតើជនជាតិជប៉ុនមួយចំនួនគាត់ថាក្លិនដូចជាប្រេងសាំងឬក៏ឈ្ងុយក្លិនខ្ទឹមចា ឥឡូវអ្នកខ្លះទៅថាក្លិនស្រាទៅនឹងបើចាំនឹងខ្ញុំជម្រាបប្រាប់ថានឹងខ្ញុំញ៉ាំទៅមានក្លិនអ្វីដែរចាហើយនេះថ្លឹងមើលទៅគឺ70 g តាមពិតយើងកំងមក80 g បងប្អូនប៉ុន្តែផ្សិតនេះគឺវាស្រាលទៅស្រាលទៅបងប្អូនចាមិនមែនគេលក់បន្លំយើងអីទេណាចាផ្សិតនឹងគឺទុកទៅវាស្ងួតទៅស្ងួតទៅចាមើលរូបរាងអញ្ចឹងបើសិនទៅបងប្អូនដ ᅡ ជួបនៅព្រៃអីប្រហែលជាអត់ឃើញញ៉ាំទេហើយក្លិនចម្លែកថែមទៀតផងគិតថាអាចជាផ្សិតពុលអីអញ្ចឹងចាសម្បូរនៅ ចានៅប្រទេសជប៉ុនអីបងប្អូនចាវិដោះនៅតំបន់ភ្នំដែលមានកំពស់1000ម៉ែត្រទៅ2000ម៉ែត្រហើយកន្លែងខ្លះខ្ពស់មានរហូតដល់ទៅកម្ពស់4000ម៉ែត្រឯណោះចាកន្លែងដែលមានខ ճ លບໍລິສັດស្អាតអញ្ចឹងណាបងប្អូនហើយវាមានពីរប្រភេទចាមានសក៏ដូចជាមានពោខ្មៅចានៅជប៉ុននេះគឺមានពោខ្មៅជាឯងបងប្អូនចានៅក្នុងខេតដែលនេះខ្ញុំຮູ້នៅគឺខេតកាណាកាវ៉ាក៏មានប្រភេទផ្សិតនឹងដុះដែរចាគេអាចទៅរោគនៅក្នុងព្រៃហើយកាយចាកាយដីមកឃើញហើយ ចឹងសម័យបច្ចុប្បន្នគឺគេយកសត្វឆ្កែទៅតាមរោគសត្វនឹងបងប្អូនចាពីមុននឹងគឺគេនាំយកសត្វជ្រូកទៅតាមរោគសត្វនឹងចាប៉ុន្តែសត្វជ្រូកនឹងឲ្យតែឃើញផ្សិតនឹងគឺវាស៊ីពុនមួយចាស់បាត់ហើយបងប្អូនចាអញ្ចឹងហើយឥឡូវគេបដូរយកសត្វឆ្កែមកតាមរកវិញចាតាមហិតក្លិនណាចាហើយពងជ្រូកមិនខ្មិចបានចាគ្រាន់តែឃើញគឺថាឈ្ងុយឈ្ងយដាក់មួយម៉ាត់ក្រឹបអស់រលិញព្រោះអីផ្សិតនឹងតូចតូចម្ដុំម្ដុំអញ្ចឹងឯងចាប្រហែល ឥឡូវស្វាមីនឹងខ្ញុំគាត់មកធ្វើម្ហូបចាចង់ដឹងថាយកទៅធ្វើម្ហូបអីខ្លះណោះចាតាមពិតទៅគឺគេនិយមប្រាជាមួយនឹងម្ហូបបែបអ៊ីតាលីចានេះគឺយើងធ្វើប៉ាស្តាញ៉ាំយើងមានសាច់គោដុំយើងជាញជាមួយនឹងបឺចាបន្ទាប់មកទៀតគឺយើងអាចដាក់ជាមួយនឹងស្ប៉ាហ្គែតទីចូលទៅចានេះចុងភៅប្រ ཅ ាញ់ស្នាដៃអីណាចាគោក៏លកៗកលុកបាយអស់លើហើយបងប្អូនអើយចានេះគឺជាសាច់គោដែលគេគៀបវាចាគៀបឲ្យម៉ត់ៗចាយើងអាចញ៉ាំទៅស្រួលទំពាមែនទែន ហើយគ្រឿងស៊ុះរបស់យើងនឹងអត់ប្របាកទេចាលឿនមែនតែនសម្រាប់ស្ព័មៃនឹងខ្ញុំគឺថាជំនាញតែម្ដងចាគេធ្វើឲ្យស្របស្រាប់អញ្ចឹងបងប្អូនជាក៏ចប់គ្រាន់តែចាក់ទៅគឺថាអូយរសជាតិគឺឆ្ងាញ់ជាងហាងផងដែរបងប្អូនដោយសារតែរសជាតិគេនេះគឺស្នាដៃចុងភៅជំនាញចាมันមិនមែនស្នាដៃស្ព័មៃនឹងខ្ញុំទេណាបងប្អូនចាទឹកស៊ុះហ្នឹងគឺក្រុមហ៊ុនគេអ្នកផលិតទេចាចាហើយយើងថែមជីវ៉ាន់សុយអ៊ីងទាំងទូចម៉ោមានទឹកផ្ះស្រាប់ហើយកាត់កធ្យាយទៀតណាបងប្អូន ចាស់ហើយយើងក៏មានដើម Rosemary នៅជូនផ្លែក្រ ாய் ផ្ទះនឹងខ្ញុំរត់ទឹកបេះមួយផ្លែបងប្អូនចាស់ហើយរត់មកថតជូនបងប្អូនទស្សនាបន្ថែមទៀតណាចាស់ស្ព័មនេះខ្ញុំគាត់អ្នកធ្វើម្ហូបទៅហើយនឹងខ្ញុំអ្នកថតបងប្អូនចាស់ថ្ងៃនេះគឺបានភ្លក់ស្នាដៃស្ព័មនេះខ្ញុំបរហាញ៉ៃនេះចាស់ងាយងាយលឿនរហ័សតាន់ចិត្តចាស់ Spaghetti <coughs> នេះគឺយើងដាំទឹកដាក់ស្រស់វាទៅចាស់ឲ្យវាពុះប្រហែលជា7នាទីគឺបានហើយស្រង់វាចេញមក ចង់ដាក់10នាទីក៏បានដែរចា7នាទីហ្នឹងគឺល្មមហើយបងប្អូនចាស្រង់មកចង់ស្្អិតទៅនេះហើយនេះខ្ញុំសួរថាអូចង់ធ្វើអត់លៀងទឹកសិនទេអីគាត់ថាមិនបាច់លៀងទឹកទេនេះចាស្រង់មកដាក់មកផ្លែទៅចាក់ចូលគ្នាចបល់ចបល់បានញ៉ាំតែម្ដងចាបរោះបរោះគឺធ្វើមកហូបលឿនមែនទេបងប្អូនចាចង់ក្រោយគឺនារីនារីអ្នកលៀងចានចា ចាកត់ខំធ្វើមហូបឆ្ងាញ់អស់ញ៉ាំហើយគឺយើងលាងចានទៅបងប្អូនចារសជាតិថ្ងៃនេះគឺពិសេសខ្លាំងមែនទែនបងប្អូនប៉ាស្តារបស់យើងនឹងគឺឆ្ងាញ់មួយបែបហើយប៉ុន្តែបន្ថែមជាមួយនឹងផ្សិត truffle នឹងថែមទៀតចាគឺធ្វើឲ្យមុខមហូបរបស់យើងនឹងកាន់តែមានអោជិះរសឆ្ងាញ់ខ្លាំងមែនទែនចាឥឡូវពួកយើងមកបង្ហាញអំពីវិធីញ៉ាំចាគឺគេឈូសឆៅញ៉ាំចឹងអីបងប្អូនអត់មានយកទៅចំអិនអីទេចាមើលទៅដូចជាដុំសូកូឡាមកដុំយកទៅឈូសចឹងណាបងប្អូនតប៉ែ តាមប្រភេទផ្សិតហ្នឹងមានពោសទៀតបងប្អូនចាផ្សិតនេះគឺជារបស់កម្រដែលមានតម្លៃថ្លៃនៅលើពិភពលោកក៏ដូចជានៅក្នុងប្រទេសជប៉ុនផងដែរចាមួយគីឡូប្រហែលជា500ដុល្លារទៅ1000ដុល្លារអីបងប្អូនចាតាមរដូវកាលនីមួយៗតម្លៃប្រែប្រួលអត់ទៀងទេចាដាក់ផ្សិតមួយចានពីមុខដើម្បីបង្ហាញជូនបងប្អូនថាយើងកំពុងតែញ៉ាំផ្សិតនឹងឯងមិនមែនដុំថ្មអីទេបងប្អូន ចា៎ហើយគាត់មិនមែនផ្លែឈើអីដែរចា៎ផ្សិតប៉ាត់ប៉ាត់តែម្ដងចា៎អូយរសជាតិឆ្ងាញ់ប៉ាស្តារបស់គាត់ណាហើយគាត់ក៏ភ្លក់ជាមួយនឹងសាច់គោផងដែរចា៎សាច់គោក៏ឆ្ងាញ់ចា៎អូយក្រភ្លក់ផ្សិតដល់ហើយបងប្អូនចង់ដឹងថាផ្សិតនឹងរសជាតិយ៉ាងម៉េចដែរចា៎សម្រាប់អ្នកខ្ញុំគឺថាអូយក្លិនឡង់ឈួលមែនតើចា៎ក្លិនឈួលដូចជា ទៀតចាទាបប្អូនមិនទេបងប្អូនព្រោះតែនៅពេលដែលដាក់ចូលទៅក្នុងមាត់និយាយថាអូយឡើងឆ្ងាញ់ដោយខ្ទិះដូងអញ្ចឹងចាដោយសាច់ដូងខ្ទិះឬក៏ដូងបំពងណាបងប្អូនចាឆ្ងាញ់ខ្លាំងឲ្យមេដាយមួយទៀតបងប្អូនចាញ៉ាំផ្សិតត្រាហ្វុលមួយម៉ាត់ចូលទៅក្នុងមាត់គឺថាឡើងឈ្ងុយឆ្ងាញ់មកបែបបងប្អូនមុខមហូបនេះគឺកាន់តែឆ្ងាញ់ខ្លាំងមែនទេ ចាញ៉ាំឡើងជក់មាត់ណាចាតាំងពីកើតមកលើកទី1ហើយដែលមានឱកាសបានភ្លក់ផ្សិត Trafalgar នេះបងប្អូនចាញ៉ាំដបងទៅដូចជាកពីងដងបន្តិចអីបន្តិចមកទេបងប្អូនចាអ្នកណាធ្លាប់ញ៉ាំប្រាប់នឹងខ្ញុំផងថាបងប្អូនភ្លក់ទៅចាញ់រស់ជាតិអីចាមកក្លិនមកបាយវិញណាបងប្អូនឡើងឈួលមែនទេចាដូចខ្នោបាយស្រីបន្តិចដូចអីបន្តិចមកទេបងប្អូន តែតែរសជាតិគឺថាឆ្ងាញ់ដូចដូងវិញណា lang ឆ្ងុយចាដូចបឺបន្តិចដូចអីបន្តិចណាហើយជនជាតិជប៉ុនក៏ថាដូចក្លិនសាំងបន្តិចអីបន្តិចមកទេបងប្អូនសាំងលាយបឺចាហើយនឹងខ្ញុំក្រាន់តែលឺហើយគេថាអស់សំណោចមែនទេហ្មងបងប្អូនចា អញ្ចឹងហើយចង់ភ្លូកខ្លួនឯងដែរចង់ដឹងថាខ្លួនយើងភ្លូកផ្ទាល់អញ្ចឹងតើរសជាតិដូចអីវិញចានេះយើងយកមកជុះថែមទៀតចាដាក់មកចាននេះគឺដល់វគ្គនឹងខ្ញុំភ្លូកម្ដងហើយបងប្អូនហើយស្វាមីនឹងខ្ញុំក៏អត់ចង់ឲ្យនឹងខ្ញុំភ្លូកទេគាត់ថាគាត់ញ៉ាំមុនបើសិនជាពុលអីឲ្យគាត់ពុលមុនបងប្អូន ចាតាំបតើវាអពលទេផ្សិតនេះគឺមានដំណ ্লাই ថ្លៃរសជាតិឆ្ងាញ់ហើយវាថែមទាំងជួយសុខភាពបានទៀតផងបងប្អូនចាទីមួយហ្នឹងគឺវាមានសារធាតុអង្ស៊ីមួយប្រភេទដែលវាជួយដល់ការរំលាយอาหารចាវាជួយក្រពះពោះវៀនរបស់យើងឲ្យដំណើរការបានល្អនិងជួយគ្រប់គ្រងប៉ារិមាណជា t acid នៅក្នុងក្រពះចាហើយវាជួយទប់ការឈឺក្រពះដែរចាมันឲ្យយើងអ៊ួលឈឺក្រពះអញ្ចឹងណាបងប្អូនចាហើយនៅក្នុងផ្សិតនេះក៏វាមានវីតាមីន D ដែលវាជួយរាងកាយយើងឲ្យស្រូបយកកាល់ស្យូមបានល្អ ចាជួយឲ្យឆ្អឹងរឹងមាំការពៀឆ្អឹងរបស់យើងក៏ឲ្យស្ពតចាដូចតផ្សិត شيتاكي អីដែរបងប្អូនចាវាក៏មានវីតាមីន D ដូចគ្នាហើយបើសិនជាបងប្អូនចង់បានវីតាមីន D ចង់ញ៉ាំសិតនេះរាល់ថ្ងៃទៅក៏បានដែរព្រោះអីវាថ្លៃចាអាចទៅຫາថ្ងៃច្រើនពលុថ្ងៃបានច្រើនគឺរាងកាយយើងនឹងបង្កើតវីតាមីន D មកចាហើយជួយឲ្យឆ្អឹងរបស់យើងនឹងរឹងមាំផងដែរចាព្រោះអីបើយើងញ៉ាំសិតនេះគឺញ៉ាំតិចតិចនឹងបងប្អូនចាបើយើងញ៉ាំច្រើនរាល់ថ្ងៃទៅ ចាអាចជួយបានច្រើនតាមនឹងដែរហើយមួយទៀតចាប្រភេទផ្សិត truffles នេះគឺមាន fiber ដែលវាជួយប៉តិឋានពូវិនក្រពះរបស់យើងចាឲ្យល្អចាស្រួលបត់ជើងការពារមិនឲ្យធ្លាក់ចាគឺវាជួយបញ្ចេញជាតិពុលចេញពីរាងកាយមានប្រសិទ្ធភាពខាង detox ចាការពារមិនឲ្យទឹកនោមផ្អែមចាចាចុងក្រោយគឺវាជួយបើកកម្លាំងជនុយផ្លូវភេទទាំងបុរសនិងនារីចានិយាយទៅវាមានក្លិនមួយយ៉ាងតាក់ទាញតែម្ដងបងប្អូន តែវាស្តៀងទៅនឹងហ្វារម៉ូនរបស់ជ្រូកចាឬក៏មនុស្សចាអញ្ចឹងហើយបានគេគេថាវាជំនួយផ្លូវភេទនឹងឯងបងប្អូនចាហើយគេទិញជូនជាកដោជូនគ្នាអញ្ចឹងទៅចាតែខ្លះក៏សប្បាយចិត្តអូយបានរបស់ថ្លៃបានជួយបើសុខភាពអីអញ្ចឹងណាបងប្អូនហើយគេចូលចិត្តយកទៅដាក់នៅក្នុងមុខមហូបបែបស្វ័យគតិចាប៉ាស្តាអីអញ្ចឹងឯង ហើយយើងបានផ្សិតត្រាហ្វលនេះមកគឺថាធ្វើញ៉ាំព្រឹកល្ងាចញ៉ាំរាល់ថ្ងៃតែម្ដងបងប្អូនចាជួរសជាតិគឺថាឆ្ងាញ់ចាថ្ងៃក្រោយទៅប្រហែលជាคลายទៅជារបស់កាន់តែកម្រដោយសារតែអាកាសធាតុប្រែប្រួល អកណ្ណាភុផាន់ដីមានកម្ដៅកាន់តែខ្លាំងចாផ្សិតទាំងអស់នេះគឺចាប់ដើមថយទៅថយទៅហើយចாផ្សិតនេះជាភាសាអង់គ្លេសគេឲ្យឈ្មោះថា truffle ប៉ុន្តែជនជាតិជប៉ុនគាត់ឲ្យឈ្មោះថា triful ចាមួយទៀតជនជាតិជប៉ុនគាត់ឲ្យ nickname ថា kurodaya ចាគឺជាពេជ្រខ្មៅដ៏មានតម្លៃចាបងប្អូនមើលរូបរាងផ្សិតហ្នឹងគឺខ្មៅខ្មៅអញ្ចឹងបងប្អូនចាដូចดុំឈើដូចអីអញ្ចឹងចាល្អមើលមែនតើផ្សិត truffle នេះគឺជារបស់ឆ្ងាញ់មួយនៅក្នុងចំណោមរបស់ឆ្ងាញ់បី ដែលកម្រោបានភ្លូកជាងគេបំផុតនៅក្នុងពិភពលោកចាំមួយទៀតគឺពងត្រៃខវីគឺជាពងត្រៃមួយយ៉ាងដែលមាត់របស់វានឹងស្រួយស្រួយស្ដៀងនឹងកូនត្រីឆ្លាមចាពងរបស់វានឹងគេថាឆ្ងាញ់រសជាតិចម្លែកចាតម្លៃថ្លៃថែមទៀតផងហើយរបស់ដែលកម្រោមួយទៀតនៅលើពិភពលោកគេឲ្យឈ្មោះថា folklore ច <mog> ារមុខមហូប for ground ហ្នឹងគឺគេលាយផ្សំធៀរឬក៏ផ្សំកម្ហាននឹងចូលគ្នាជាមួយនឹង satrafor ក៏ដូចជាពងត្រីខាវីចានិយាយទៅរបស់ហ្នឹងគឺថាក្លិនក៏ផ្លែករសជាតិក៏ចម្លែកហើយថ្លៃទៀតបងប្អូនចាបងប្អូនណាធ្លាប់ភ្លក់ខ្លះសូមកុំភ្លេចជួយ comment ប្រាប់នេខ្ញុំម្នាក់មួយផងណាចាលើកនេះបានភ្លក់លើកទី1ចាសង្ឃឹមថាមានលើកក្រោយទៀតបើឲ្យញ៉ាំរាល់ថ្ងៃក៏មិនកើតដែរបងប្អូនចាតម្លៃក៏ថ្លៃរសជាតិក៏ផ្លែកដែរ ចាក់វីដេអូរបស់នាងខ្ញុំដល់ទីបញ្ចប់ហើយចា៎យើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ